ទុតិយបច្ចោរហេណវិធីបន្សុតបាបរបស់ព្រះអរិយដែលមាននៅក្នុងទំព័រលេខ91ក្នុងវងនិងគៀបលេខ57ដែលមានបាលីថាអរិយវោភិខវេបច្ចោរហនឹងទេសសាមិតាំងសនាថាសាធុកំមនសិការោថាភីសសាមិមនីភិក្ខុទាំងឡាយតថាគតនឹងសំដែងនៅការបន្សាត់បងដ៏ប្រសើរដល់អ្នកទាំងឡាយចូលអ្នកទាំងឡាយស្ដាប់នៅធម៌នោះចូលធ្វើទុកក្នុងចិត្តឲ្យប្របីចុះតថាគតនឹងសំដែងពួកភិក្ខុទាំងនោះទទួលស្ដាប់ព្រះពុទ្ធដីការរបស់ព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គព្រះមានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាមនីភិក្ខុទាំងឡាយការបន្សាត់បងដ៏ប្រសើរតើដូចម្ដេចមនីភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះពិចារណាដូច្នេះថាផលដ៏លិមួករបស់បាណាតិបាតមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុះពិចារណាដូច្នេះហើយលះបង់នៅបាណាតិបាតបន្សាត់បង់បាណាតិបាតផលដ៏លិមួករបស់អតនីទានមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុះពិចារណាដូច្នេះហើយលះបង់នៅអតនីទានបនសັດបងអត្តនីទានផលដ៏លិមួករបស់កាមេសុមិច្ឆាចារៈមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបងនៅកាមេសុមិច្ឆាចារៈបនសັດបងកាមេសុមិច្ឆាចារៈធម៌ដ៏លិមួករបស់មូសាវាទមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបងនៅមូសាវាទបនសັດបងមូសាវាទផលដ៏លិមួករបស់បេសនាវាចាមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបង់នៅបេសនាវាចាបន្សាត់បង់បេសនាវាចាផលដ៏លិមួករបស់ផរុសវាចាមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបង់នៅផរុសវាចាបន្សាត់បង់ផរុសវាចាផលដ៏លិមួករបស់សម្ផបលាបៈមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបង់នៅសម្ផបលាបៈបន្សាត់បង់សម្ផបលាបៈផលដ៏លិមួករបស់អភិជាមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលុបពិចារណាដូច្នេះហើយលះបង់នៅអភិជាបន្សាត់បង់អភិជាផលដ៏លិមួករបស់ព្យាបាទមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលោកពិចារណាដូច្នេះហើយលះបង់នៅអភិជាបន្សាត់បង់ព្យាបាទផលដ៏លិមួករបស់មច្ឆាទិដ្ឋិមានក្នុងបច្ចុប្បន្នផងក្នុងលោកខាងមុខផងដោយពិតអរិយសាវកនោះលោកពិចារណាដូច្នេះហើយលះបង់នៅមច្ឆាទិដ្ឋិបន្សាត់បង់មច្ឆាទិដ្ឋិមនីភិក្ខុទាំងឡាយនេះហៅថាការបន្សាត់បងដ៏ប្រសើរសូមអនុមោទនា